អង្គការមូលនិធិទំពាំងស្នងឫស្សីសហការជាមួយសហគមន៍ទេសចរកម្ពុជាហៅកាត់ថាកាតានៅឆ្នាំ2021នេះបានប្រកាសពីការចាប់ផ្ដើមអនុវត្តយុទ្ធនាការសម្អាតបរិស្ថានប្រមូលសំណល់ផ្លាស្ទិកបឹងទន្លេសាបរដូវទឹកសម្រក់ដើម្បីថែរក្សាអនាម័យបរិស្ថាននៅក្នុងបឹងទន្លេសាប យុទ្ធនាការនៅឆ្នាំនេះបានចាប់ផ្ដើមពីថ្ងៃទី30ខែធ្នូឆ្នាំ2021លោកសៀសុផលប្រធានអង្គការមូលនិធិទំពាំងស្នងឫស្សីមានប្រសាសន៍ថាយុទ្ធនាការប្រមូលសំណល់ផ្លាស្ទិកនៅឆ្នាំនេះធ្វើឡើងក្រោមប្រធានបទទន្លេសាបបៃតងស្អាតដែលគ្មានផ្លាស្ទិកដែលបានរៀបចំឡើងនៅសហគមន៍មេជ្រៃស្ថិតនៅបរិវេណវត្តមេជ្រៃភូមិពាមតើអូឃុំកែពណ៌ស្រុកពួកខេត្តសៀមរាប លោកបន្តថាយុទ្ធនាការក្នុងឆ្នាំនេះក៏ដូចជារាល់ឆ្នាំនៅតែបន្តជំរុញនិងលើកទឹកចិត្តដល់ប្រជាសហគមន៍ឲ្យចូលរួមសម្អាតសំណល់ផ្លាស្ទិកនិងធ្វើការទុកដាក់បែងចែកញែកសំរាមផ្លាស្ទិកឲ្យបានត្រឹមត្រូវហាមមិនឲ្យដុតនិងបោះចោលក្នុងទឹកទន្លេសាបបន្ថែមពីនេះយុទ្ធនាការនិងបំផុសស្មារតីក្នុងការលើកកម្ពស់ជីវភាពសហគមន៍ក្នុងបឹងទន្លេសាបដើម្បីរៀបចំនិងត្រៀមខ្លួនសម្រាប់ការរៀបចំជាទេសចរសហគមន៍ផងស្របពេលដែ
យឆ្នាំដែលបង្កហានិភ័យខ្ពស់ទាំងជីវិតមនុស្សសត្វហើយក៏បានផ្ដល់ប្រយោជន៍ដល់ប្រជាពលរដ្ឋផងដែរដោយពួកគាត់នឹងទទួលបានការលើកទឹកចិត្តជាអង្គរនិងគ្រឿងបរិភោគនានានៅពេលពួកគាត់ជួយប្រមូលសំរាមដាក់ក្នុងជំរុកប្រចាំឆ្នាំរដូវទឹកសម្រក់ចាំមិនថាទឹកស្រកដល់ណាសម្រាមមានដល់នឹងដោយសារសម្រាមវាមាននៅលើទឹកហើយនឹងនៅលើចុងឈើហ្នឹងគឺយើងសម្ដៅទៅលើផ្លាស្ទិកបានយើងបើកយុទ្ធនាការឆ្នាំហ្នឹងក្រោមប្រធានបទទន្លេសាបបៃតងស្អាតដោយគ្មានផ្លាស្ទិកដោយសារឃើញថាបន្ទាប់ពីកូវីដទៅវិស័យទេសចរហ្នឹងវាខ្ទេចខ្ទាំអញ្ចឹងណាវាអាចនឹងត្រៀមបើកទេសចរវិញអញ្ចឹងយើងត្រូវពង្រីកចលនាបៃតងណាគុំបៃតងទេសចរបៃតងហ្នឹងចូលអញ្ចឹងបានឆ្នាំនេះផ្លែពីមុនដោយសារយើងបានចាប់ខាងកាតាគឺជាអ្នកទេសចរដែលគេតែងតែទេអាទស្សនកិច្ចទេសចរកញ្ចប់ទេសចរអុយបរទេសអុយទេសចរទៅលេងណាណាធម្មតាគេទេសចរមកគេថាមានកញ្ចប់ទៅមានជាសាយសាមញ្ញគេថាកម្មវិធីដើរលេងអញ្ចឹងយើងមិនចង់ឲ្យគេអាចបញ្ចូលថាគុំទៅលេសាទៅក្នុងកម្មវិធីគេបានតោះតែយើងមានអាចលនាបៃតងហ្នឹងបើយើងទៅក្រិចអញ្ចឹងគេមិនឲ្យឈឿគេទៅសូមជម្រាបផងដែរថាអង្គការមូលនិធិតំពាំងស្នងឬស្សីបានប្រឹកផ្ដាំយុទ្ធនាការប្រមូលសម្រាប់ផ្លាស្ទិកបឹងទន្លេសាបប្រចាំរដូវទឹកឡើងនិងរដូវទឹកសម្រក់តាំងពីឆ្នាំ2018មកម្ល៉េះដោយចលនាមហាជនតាមរយៈសហគមន៍នានាជុំវិញបឹងទន្លេសាបដូចជាសហគមន៍កំពង់ឃ្លាំងមេជ្រៃច្រុងឃ្នៀសបឹងពេរាំងកំពង់ភ្លុកនិងផ្នែកខាងក្រោមនៃស្ទឹងសៀមរាបតាមរយៈក្រុមយុវជនស្ម័គ្រចិត្តមិត្តិបរិស្ថានបឹងទន្លេសាបបានចោះអប់រំសហគមន៍ឲ្យចេះវិខ្ចប់និងញែកសំរាមឲ្យបានត្រឹមត្រូវហើយឈានដល់ការបង្កើតជង្រុកផ្លាស្ទិកជាផ្លូវការនៅសហគមន៍មេជ្រៃក្នុងឆ្នាំ2020ក្នុងទិវាអនាម័យបរិស្ថានជាតិ23វិច្ឆិកាដើម្បីគាំទ្រដល់គម្រោងផ្លាស្ទិកបដូរយកអង្គរដែលមានការគាំទ្រដោយក្រសួងបរិស្ថានដែលគម្រោងនេះទទួលបានជោគជ័យដ៏ត្រចះត្រចង់